បងប្អូនយើងបាទលោកបាទ Xabi Alonso បាទឆ្លាតយូរតែមែនទែនបងប្អូននៅក្នុងបាទការប្រកួតបាទ UCL បាទទី5ខាងមុខនេះរវាងក្រុម Real បាទនិង Liverpool បាទគាត់គឺមិនហោះបាទទៅបាទ Anfield ហ្នឹងគឺមុនយូរពេកទេបាទគាត់សុខចិត្តចំណាយពេលវឹកហាត់បាទនៅឯកាឡាដ្ឋាននៅប្រទេសអេស្ប៉ាញបាទហើយហោះបាទទៅ Anfield គឺមុនការប្រកួតតែមួយថ្ងៃតែប៉ុណ្ណោះបាទព្រោះថាបាទពីមុនមកបាទលោក Alonso គាត់ស្គាល់អស់ហើយបងប្អូនយើងមកតាមពីគាត់ដឹកនាំក្លឹប Bayer Leverkusen បាទហើយគាត់ធ្លាប់លេងនៅកាឡាដ្ឋានបាទ Anfield ផ្ទាល់ទៀតបាទអញ្ចឹងគឺគាត់ដឹងកលុកកលៈអស់ហើយអញ្ចឹងគាត់មិនបាច់ថាអូចាំទៅវឹកហាត់មុនដើម្បីស្គាល់ទីលឿនដើម្បីស្គាល់អីទេបាទហើយមួយទៀតគឺហេតុផលដែលសំខាន់គាត់មិនទៅនោះគឺដោយសារតែមិនចង់បាទបែកធ្លាយបាទនៅវីដេអូបាទនៃការវឹកហាត់បាទរបស់បាទក្រុម Real Madrid បាទព្រោះថាបាទកាមេរ៉ាបាទនៅបាទ Anfield រហូតដល់ទៅបាទជាងបាទ200គ្រាប់បងប្អូនយើងបាទអញ្ចឹងគាត់មិនចង់បែកធ្លាយបាទនៅបាទវីដេអូវឹកហាត់បាទទៅដល់ភ្នែកបាទលោកបាទ Ancelotti បាទត្បិតតែបច្ចុប្បន្នបាទ Liverpool កំពុងតែបាទធ្លាក់ជើងប៉ុន្តែបាទលោក Alonso មិនអាចបាទធ្វើប្រហែសបានទេបាទអញ្ចឹងបាទត្រូវតែបាទប្រុងប្រយ័ត្នបាទអញ្ចឹងបងប្អូនយើងបាទចង់ទស្សនាបាទនៅការប្រកួតកុំភ្លេចបាទចូលទៅក្រុម TikTok បាទហើយបាទចុចផ្លឹបទៅបាទ link ហ្នឹងបងយើងបាទ click ផ្លឹបទៅបាទយើងនឹងចូលទៅកាន់បាទ channel បាទ Telegram របស់ admin យើងនឹងបាទមើលបាល់បាទជុំគ្នាពេលនេះពេលខាងមុខបាទអរគុណច្រើន